បាទជម្រាបសួរបងប្អូនជនរួមជាតិខ្មែរជាទីគោរពរាប់អានថ្ងៃនេះខ្ញុំគណៈករណីខ្ញុំបាទសង្គីម្ចាស់ផ្ទះចៃភូមិសូមលើកយកមកបង្ហាញនៅមុខមាត់ពិតរូបរាងពិតរបស់ម្ចាស់នៃចែតាន់ខ្នាយជ្រូកព្រៃតាន់ចែជ្រូកព្រៃតាន់ដោយវគ្គមុនមុនហើយខ្ញុំបាទបានជម្រាបលោកអ្នកខ្មែរជនរួមជាតិថាបានជាចែជ្រូកព្រៃតាន់ឬក៏ខ្នាយជ្រូកព្រៃតាន់ដែលតាន់ពីគល់ក្នុងឫសរហូតដល់ចុងនោះខ្លាំងពូកែមានមហិទ្ធិឫទ្ធិមានបុណ្យបារមីមានដាច់ជះបារមីមានអានុភាពខ្លាំងក្លាបាញ់មិនចេញបាញ់មិនទោះនោះក្នុងពេលធ្វើសង្គ្រាមនោះគឺដោយសារតែជ្រូកព្រៃដែលមានដុះកែវមណីតាន់នេះជាអវតាររបស់ព្រះនរាយណ៍ដែលមានព្រះនាមថាវារាហៈជាភាសាសំស្ក្រឹតព្រះនរាយណ៍ព្រះអង្គលោកមានអវតារ10ដែលវារាហៈនេះមានជាអវតារទី3ដែលព្រះរាជលោកបែងភាកមកក្នុងពេលដែលពិភពលោកត្រូវបានយាយីដោយពួកអាសុរិនយៈដែលមានឈ្មោះថាហិរណយៈដែលមានអំណាចបំផុតអាចបំផ្លាញភពផែនដីឲ្យក្លាយទៅជាទឹកសមុទ្របានដោយមានរឿងហេតុដូច្នេះហើយទើបព្រះរាជលោកបែងភាកទី3របស់ព្រះអង្គក្លាជាជ្រូកព្រៃដែលមានដុះកែវមណីដែលមានរូបរាងជាមនុស្សហើយកេសាក្បាលជាជ្រូកព្រៃដូចយើងបានឃើញនៅក្នុងរូបក្នុងនេះបន្តិចទៀតនេះតាមពិតទៅខ្មែរយើងមានសាសនាផ្ទាល់ខ្លួនគឺជាសាសនាជីដែលយើងបានដឹងហើយមុននឹងខ្មែរទទួលអធិពលនៃព្រហ្មញ្ញសាសនានិងហិណ្ឌូសាសនានិងពុទ្ធសាសនាដែលទើបតែហូរចូលមកនៅសតវត្សទី3ព្រះនរាយណ៍លោកមានចិត្តអាណិតអាសូរចំពោះមនុស្សនិងទេវតាជាអ្នកថែរក្សាលោកទាំងមូលព្រះពុទ្ធក៏លោកជាអវតារព្រះនរាយណ៍ដែរប៉ុន្តែព្រះពុទ្ធលោកមានទូរន្ទីផ្សេងពីវរាហៈវរាហៈមានទូរន្ទីជាអ្នកថែរក្សាការពារជាអ្នកបំផ្លាញនៅសត្រូវកំណាចនៅសត្រូវដែលចង់យាយីភពផែនដីឯព្រះពុទ្ធលោកមានទូរន្ទីគឺជាអ្នកផ្ដល់នៅដំបូងមានផ្ដល់នៅការអប់រំផ្ដល់នៅចំណេះដឹងឲ្យមនុស្សចេះធ្វើល្អនិងធ្វើរឿងល្អនេះគឺជាចំណុចសំខាន់សំខាន់របស់អវតារទាំង10របស់ព្រះនរាយណ៍ការដើមឡើយយើងបានដឹងហើយថាមានការផ្សព្វផ្សាយថាជ្រូកព្រៃនេះខ្លាំងពូកែចែជ្រូកព្រៃខ្នាយតាន់ជ្រូកព្រៃនេះខ្លាំងពូកែយ៉ាងនេះយ៉ាងនោះគឺมันមានគេហៅថាការតែសព្វសារយ៉ាងច្បាស់លាស់ដែលមានឯកសារយោងនោះទេ
ដែលគេគាត់តែធ្វើទៅតាមការដែលឃើញនឹងការផ្សព្វផ្សាយមិនច្បាស់លាស់តាមពិតទៅខ្មែរយើងមានការគោរពបូជាខ្នាយជ្រូកតាន់ឬក៏ជ្រូកព្រៃចាជ្រូកព្រៃតាន់នេះតាំងពីយូរយារមកហើយបើតាមការសិក្សាស្រាវជ្រាវផ្នែកខាងវិទ្យាគឺយើងឃើញថាខ្មែរយើងបានប្រើតាំងពី400ឆ្នាំមុនគ.ស.បានថា2400ឆ្នាំឯមកហើយហើយមុននឹងទៀតក៏យើងអាចស្មានថាលោកអាចប្រើមុនទៅទៀតដូច្នេះជាមួយគ្នានេះយើងក៏មានរូបសំណាកឆ្លាក់អំពីថ្មភក់ឬក៏គំនូរដែលគូបញ្ជាក់ប៉ិនប្រកបថាព្រះនរាយណ៍លោកបាយភាកជាជ្រូកព្រៃមានរូបរាងយ៉ាងម៉េចនោះនៅក្នុងរូបនេះហើយខ្មែរយើងដើមយើងហៅថាកែវមណីជ្រូកពំកែវមណីព្រោះកែវមណីនេះចែតាននេះភ្លឺនៅពេលយប់ពេលយប់ឡើងយើងឃើញភ្លឺភ្លូចឹងទៅហើយលោកមានមហិទ្ធិឫទ្ធិខ្លាំងពូកែដោយសារយ៉ាងនេះឯងដោយសារលោកជាអវតាររបស់ព្រះនរាយណ៍ហើយយើងថាប្រពុតជាអវតាររបស់ព្រះនរាយណ៍ដែរបងប្អូនដល់លោកមុតមួមនៅផ្នែកខាងពុទ្ធសាសនាលោកមិនសប្បាយចិត្តទេប៉ុន្តែនេះគ្រាន់តែជាការយោងទៅលើកំណត់ត្រាឬក៏ឯកសារតាក់ទងនឹងខាងព្រហ្មសាសនាគេបាននិយាយយ៉ាងដូចនេះបាទនេះជារឿងពិតនៅក្នុងរឿងព្រះនរាយណ៍នេះហើយពីនេះតទៅខ្ញុំសង្ឃឹមថាលោកអ្នកនឹងជប់យល់ច្រឡំអំពីការងារនេះហើយយើងនឹងគ្រប់បរិបត្តិឲ្យបានត្រឹមត្រូវការដែលយើងនៅកាន់លទ្ធិព្រហ្មញ្ញសាសនាគ្រប់ព្រះនរាយណ៍នេះកាលនោះខ្មែរយើងគឺមានគេហៅថាឧត្តមភាពខ្លាំងណាស់ប្រទេសយើងសម្បូរសប្បាយរុងរឿងខ្លាំងខ្លះគឺជាចក្រភពមួយនៅទ្វីបអាស៊ីនេះឡើងកាលណាគេហៅថាចក្រភពខ្មែរបាទបន្ទាប់ពីការហូរចូលនៃលទ្ធិពុទ្ធសាសនាមកគឺវាហាក់ដូចជាថមថយប៉ុន្តែវាមិនមែនកើតពីកត្តាគ្រប់ឬជំនឿសាសនានោះទេអាចមកពីកត្តាមនុស្សជាក់ស្ដែងតែម្ដងពីព្រោះការងាកមកគ្រប់ពុទ្ធសាសនាគឺដើម្បីការចេះដឹងនិងប្រព្រឹត្តអំពើល្អប៉ុន្តែបើសិនជាយើងមានអ្នកការពារខ្លាំងពូកែមានមហិទ្ធិឫទ្ធិទៀតក៏កាន់តែប្រសើរនេះជាទស្សនៈរបស់ខ្ញុំហើយឆ្នៃតាន់នៅក្នុងរូបនេះដែលខ្ញុំបានបង្ហាញនេះមួយនេះគឺជាឆ្នៃតាន់ដែលធ្លាប់ឆ្លងកាត់សង្គ្រាមនៅទសវត្សរ៍ឆ្នាំ1980ដូចខ្ញុំបានបកស្រាយកាលពីពីមុនហើយនេះហើយគឺជាទម្រង់នៃឆ្នៃតាន់ពិតប្រាកដដែលកើតមានឡើងនៅក្នុងប្រទេសកម្ពុជាបាទមិនមែនជាឆ្នៃតាន់ឬក៏ចាយជុកតាន់មកពីខាងក្រៅនោះទេហើយដែលការដែលថាជ្រូកព្រៃដែលដុះចាយតាន់នេះហើយត្រូវទៅសម្លាប់កូនចៅខ្លួនដើម្បីកុំឲ្យកូនចៅខ្លួនមកដំណើរដណ្ដើមអំណាចឬក៏ដណ្ដើមដំណើរខ្លួននោះគឺជាការមិនត្រឹមត្រូវទេមិនស័ក្តិសមនឹងទូរនតិរបស់ព្រះនរាយណ៍ទេព្រោះព្រះនរាយណ៍លោកផ្ដល់នូវការសង្គ្រោះដល់នៃការអាណិតអសូរការពារដល់
បរិស័ទការពារដល់ប្រជាជនការពារដល់កូនចៅអញ្ចឹងយើងហៅថាមិនបានទេបាទនេះជារឿងដែលយើងត្រូវតែពិចារណាឲ្យបានពិតប្រាកដឲ្យបានដល់ប្រកបទៅដោយគេហៅថាសុភៈវិរិឆ័យយើងផ្ដល់នៅជំនឿយើងមហានៃការជឿជាក់ប្រកបដោយគេហៅថាមានអំណះអំណាងត្រឹមត្រូវជាពិសេសគឺយើងមានរូបភាពនេះជាតិតាងជាភ័ស្តុតាងបញ្ជាក់ថាព្រះនរខ្នើយជ្រូកព្រៃតាន់ចែជ្រូកព្រៃតាន់ឬក៏ជ្រូកស្រុកជើង5ដែលតាន់ខាងកើតនោះគឺដោយសារលោកជាអវតារបានរាយហើយអវតារមានព្រះនាមថាវីរហៈយើងហៅថាសំស្ក្រឹតហៅថាវរហៈនេះគឺជាវាអតិពលណាស់ដែលបានសម្លាប់យៈឈ្មោះហិរណៈតែប៉ុនពងមកបផ្លាញ់ផានដីដូច្នេះហើយទើបលោកមានមហិទ្ធិឫទ្ធិខ្លាំងពូកែបាទដូចក្នុងរូបនេះស្រាប់លោកអ្នកបានឃើញហើយគឺចាស់បុរាណខ្មែរយើងបុព្វបុរសយើងបានឆ្លាក់នៅក្នុងថ្មភក់ជាតិតតាងដើម្បីឲ្យគឺកូនដើម្បីទុកជាការគោរពការសម័យនោះនិងបន្សល់ទុកមកដល់បច្ចុប្បន្នដែលយើងបានដឹងនៅពេលនេះនេះហើយសូមអរលោកគោរពបូជាទៅចោះតាមនេះលោកនឹងដឹងហើយក្រោយលោកនឹងបានឃើញថាអូមនុស្សឬក៏ទេវៈដែលមានកេសាមានប្រកេះមានក្បាលជាជ្រូកនេះគឺជាអវតាររបស់ព្រះនរាយព្រះនាមថាវរហៈបាទហើយមានលោកមានអត្តពលមានអំណាចខ្លាំងប្រកាណាស់អញ្ចឹងសូមគោរពដើម្បីឲ្យកើតនឹងសេចក្តីសុខសេចក្តីចម្រើនដល់ក្រុមគ្រួសារដល់អ្នកគោរពដល់សង្គមជាតិដល់ជាតិមាតុភូមិដល់ប្រជាជនយើងបាទសូមឲ្យយើងប្រើទៅក្នុងផ្លូវល្អផ្លូវរបស់សុចរិតដើម្បីសេចក្តីសុខដើម្បីសេចក្តីចម្រើនដល់ខ្លួនយើងផងដល់អ្នកជុំវិញខ្លួនយើងផងបាទតែយើងយកទៅប្រើទៅក្នុងផ្លូវសុចរិតលោកមន្តថាសាទេបាទនេះហើយគឺជារូបរាងពិតជាភស្តុតាងពិតប្រាកដបញ្ជាក់ថាព្រះនរាយណ៍លោកបាយភាកមកជាអើព្រះអវតារព្រះនាមវរហៈនេះដោយតែខ្ញុំបានបង្ហាញមកនេះមានរូបព្រះនរាយណ៍និងព្រះនរាយណ៍បាញ់ភាកនិងចែដែលខ្ញុំបានយកមកបង្ហាញនេះធ្លាប់មានបတ်សោតយូរមកហើយហើយមានរូបសំណាក់គំនូនេះដែលបានដែលយកមកបង្ហាញនេះគឺបញ្ជាក់ថាខ្មែរយើងមានប្រតិបត្តិមែនគឺអវតារព្រះនរាយណ៍លោកបាញ់ភាកមកគឺមានជាមនុស្សជាទេវៈដែលមានរូបខ្លួនជាមនុស្សទេវតាហើយនឹងក្បាលជាសត្វជ្រូកដោះកែវមណីឬក៏ចែតាន់ឬក៏ខ្នាយតាន់ដូចបានបង្ហាញមកនេះហើយសង្ឃឹមថាលោកអ្នកនឹងបានយល់បានស្គាល់ចាប់ពីពេលនេះតទៅហើយនឹងបានបន្តការផ្សព្វផ្សាយទៅមុខទៀតដើម្បីឲ្យបងប្អូនខ្មែរយើងលោកគោរពបូជាទៅត្រូវកើតសេរីសួស្តីមានមនុស្សខ្លាំងពូកែច្រើនដូចសម័យអង្គរដែលយើងកាន់លទ្ធិព្រហ្មញ្ញសាសនានេះហើយនឹងបានបុណ្យកុសលដល់លោកដោយព្រះនរាយលោកជាអ្នកប្រសិទ្ធិពរជ័យឲ្យពរជ័យសេរីសួស្តីជ័យមកមង្គលវិបុលសុខគ្រប់គ្រួសារដល់សង្គមជាតិខ្មែរយើងទាំងអស់គ្នាជានិរន្តរ៍តរៀងទៅហើយសូមអរគុណពីទេវវិទ្យាភូមិសូមជម្រាបលាបាទសូមអរគុណបាទខុសកងសូមមេត្តាខន្តីអភ័យទោសបាទ